សំកាយាជាងអ្មេចអរគុណដល់នេះផងដែរហើយយើងរៀបចំនៅកម្មវិធីថ្មីមួយទៀតដែលជាកម្មវិធីពិសេសតែម្ដងមុននេះយើងបានជួបហើយជាមួយនឹងម៉ូដែលហេបូឌីរបស់យើងអូពុតជាស្អាតស្អាតស្អាតតែម្ដងហើយយើងផ្លាស់ទៅជាមួយនឹងម៉ូដែលរបស់យើងជាមួយជួបជាមួយនឹងThis is a song.